នរណាថាការដករោមឃ្លៀកធ្វើឲ្យស្បែកក្រើមមិនសនេះវីដេអូ Whitening និង Moisturizer ពីធម្មជាតិมันគ្រាន់តែធ្វើឲ្យស្បែកសប៉ុណ្ណោះទេថែមទាំងមានអារម្មណ៍ថាស្បែកម៉ដ្ឋរលោងផងដែរសូមបីអ្នកដករោមឃ្លៀកក៏ដែរស្បែកម៉ដ្ឋរលោងសដោយសូត្រពេញ24ម៉ោងនេះវីដេអូ Whitening